សួស្តីប្រិមត្តទាំងអស់គ្នាបានវិលមកជួបគ្នាជាបន្តទៀតហើយបច្ចុប្បន្ននេះអត្តបទសារព័ត៌មានថ្មីៗប្រចាំថ្ងៃពីឆាណែល Totalhd ការពិពេលថ្មីៗនេះក្រសួងធនធានទឹកនិងអូតូនីយមបានចេញនូវសេចក្តីជូនដំណឹងដល់ប្រជាពលរដ្ឋទាំងអស់មេត្តាប្រុងប្រយ័ត្នអំពីគ្រោះទឹកជំនន់និងខ្យល់ព្យុះនានាដែលនឹងចាប់ផ្ដើមពីថ្ងៃទី7រហូតដល់ថ្ងៃទី9ខែតុលាឆ្នាំ2020នេះនឹងអាចអូសបន្លាយពេលវេលាបន្តទៀតជាក់ស្ដែងនៅថ្ងៃទី9ខែតុលាឆ្នាំ2020នេះស្ទើរគ្រប់ខេត្តក្រុងនៃប្រទេសកម្ពុជាជួបនៅបញ្ហាធ្លាក់ភ្លៀង មួយយប់មួយថ្ងៃនឹងបន្តទៀតដោយមិនតាន់បានឈប់នោះទេយោងតាមសេចក្តីជូនដំណឹងពីមន្ត្រីអគ្គិសនីនៃខេត្តបាត់ដំបងក្នុងថ្ងៃទី9ខែតុលាឆ្នាំ2020នៅវេលាម៉ោង 8:30 ព្រឹកក្រុមការងារប្រចាំស្នាក់ការស្រុកមុងរស្សីបានផ្អាកការគ្រប់គ្រងចរន្តអគ្គិសនីបណ្ដោះអាសន្នត្រង់ប្រអប់លេខ BMT 346និង BMT 849 ដែលបណ្ដាលឲ្យដាច់ចរន្តនៅក្នុងឃុំបាសាក់និងផ្នែកខ្លះទៀតនៃព្រៃជីកស្រុករុក្ខាគិរីខេត្តបាត់ដំបងបញ្ហានេះក្រុមការងារនឹងធ្វើការតភ្ជាប់ចរន្តអគ្គិសនីឡើងវិញបន្ទាប់ពីទឹកស្រកបាទប្រិមត្តអ្នកនាងដោយដែលប្រិមត្តបានជ្រាបរួចមកហើយគឺថា បាទរយៈពេលក្នុងថ្ងៃទី9នេះគឺថាតាំងពីយប់ថ្ងៃទី9រហូតដល់មួយថ្ងៃថ្ងៃទី9ហើយនៅក្នុងយប់ថ្ងៃទី9នេះក៏អាកាសធាតុនៅតែបន្តភ្លៀងធ្លាក់ខ្លាំងបាទដោយឡែកនៅក្នុងអត្តបទសារព័ត៌មាននេះគឺជន់លិចនៅឯស្រុកបារុខាគិរីនៅឯឃុំបាសាក់ស្រុករុខាគិរីខេត្តបាត់ដំបងហើយមួយទៀតតកតងនឹងនៅឯទីក្រុងពោធិ៍សាត់បាទតកតងនឹងក្រុងពោធិ៍សាត់ដងស្ទឹងពោធិ៍សាត់នៃខេត្តពោធិ៍សាត់នឹង ក៏មានការជន់លិចខ្លាំងផងដែរបាទហើយមួយទៀតគឺតកតងនៅឯខាងវាលវែងបាទផ្លូវវាលវែងផ្លូវទៅខាងវាលវែងហ្នឹងក៏មានការជន់លិចខ្លាំងដែរបាទនៅក្នុងថ្ងៃទី9ហ្នឹងបាទដល់ឡាយគឺយើងក្រឡេកមកខាងបាត់ដំបងវិញទីរួមខេត្តបាត់ដំបងក៏ដូចជាតំបន់តាមជនបទតាមស្រុកស្រែក៏ដូចជាតាមផ្ទះប្រជាពលរដ្ឋមួយចំនួនក៏មានការជន់លិចខ្លាំងផងដែរដោយដែលប្រិមិត្តបានជ្រាបនៅក្នុងអត្តបទសារព័ត៌មាន ក៏ដូចជាវីដេអូទាំងស្រុងដែលខ្ញុំបានចោះទៅថតផ្ទាល់តែម្ដងបាទអញ្ចឹងទេនៅក្នុងបញ្ហាគ្រោះទឹកចំនួននេះក៏សូមឲ្យប្រជាពលរដ្ឋទាំងអស់មេត្តាការបើកបរនៅតាមផ្លូវថ្នល់បាទអធិស្ឋានគ្នាយកយល់ឲ្យគ្នាបាទជាពិសេសគឺនៅពេលដែលទឹកជន់នៅតាមផ្លូវហ្នឹងគឺយើងបាទមើលនៅកន្លុកនៅអីហ្នឹងគឺយើងមើលអត់ឃើញទេអាចជំហុកផ្សេងៗណាបាទយើងមើលអត់ឃើញទេអញ្ចឹង សំណូមពរឲ្យអ្នកបើកបរទាំងអស់មិនថាម៉ូតូមិនថាឡានអីទេគឺការយល់យោគគ្នាបាទកុំបើកបរលឿនពេកព្រោះវាធ្វើឲ្យជាទឹកទៅប៉ះពាល់អ្នកដទៃហើយមួយទៀតអ្នកដែលបើកម៉ូតូជិះកង់អីផ្សេងៗហ្នឹងក៏ជួបនៅបញ្ហាកន្លប់ផ្សេងៗដែលយើងបើកបរទៅមើលអត់ឃើញទេណាបាទអញ្ចឹងទេមានន័យថាយើងបើកបរទៅត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាហើយនឹងការអធិស្ឋានគ្នាដែរបាទប្រិមត្តអ្នកនាងរីឯដងស្ទឹងសង្កែក៏កាន់តែ ទឹកចំនួនហ្នឹងក៏កាន់តែជន់ឡើងខ្លាំងដែរបាទតាមរយៈស្ថានភាពពីល្ងាចមិញនេះគឺដែលខ្ញុំទៅបានទៅថតហ្នឹងគឺនៅសល់ប្រហែលជាបាទ4ទៅ5បាទ4ទៅ5ម៉ែត្រទេគឺដល់មាត់ជ្រៀងហើយស្ទឹងសង្កែណាបាទប៉ុន្តែនៅកន្លែងទំនាបខ្លះគឺអាចលិចជាងហ្នឹងហើយដែលឡែកគឺផ្លូវបាទផ្លូវពីដៃ8រហូតដល់ផ្លូវបាទផ្លូវពេត7គឺដូចជាផ្លូវលេខ3ផ្សារបឹងឈូកនិងតំបន់ផ្សេងៗនៅក្នុងទីក្រុងបាត់ដំបងក៏មានការ
ៅអត្តបទសារព័ត៌មានថ្មីថ្មីទៀតតាក់ទងនឹងបញ្ហាចំនួនទឹកភ្លៀងនេះបាទអញ្ចឹងថ្ងៃស្អែកខ្ញុំនឹងដកស្រង់អត្តបទសារព័ត៌មានជាបន្តទៀតតាក់ទងនឹងបញ្ហាចំនួនទឹកភ្លៀងនេះថាតើនឹងប៉ះពាល់ដល់ខេត្តណាខ្លះហើយមានការបាត់បង់ក៏ដូចជាខូចខាតក៏ដូចជាមានបញ្ហាអីខ្លះសម្រាប់ខេត្តនីមួយៗអំពីគ្រោះទឹកចំនួននេះបាទអញ្ចឹងជាបន្តសូមទស្សនាវីដេអូជាបន្តហើយចំពោះប្រិយមិត្តទាំងអស់គ្នាដែលមិនទាន់បានចុចពាក្យថា Subscribe Like និង Share បាទកុំភ្លេចជួយចុចពាក្យថា Subscribe Like និង Share
ដើម្បីទទួលបាននៅអត្ថបទសារព័ត៌មានថ្មីៗប្រចាំថ្ងៃ ពី Channel Total HD បាទសូមអរគុណសូមជម្រាបលាសូមអញ្ជើញទស្សនាជាបន្តបាទ